យេរេមាជំពូក36ខ27និងខ32ក្រៅពីព្រះរាជ decre ដុតក្រាំងដែលលោកយេរេមាបានបង្គាប់ឲ្យលោកបានរកសរសេរនៅមកប្រោមម្ចាស់មានប្រាំបន្ទੂមកកាន់លោកយេរេមាដូចតទៅចូលយុគក្រាំងមួយទៀតមករួចសរសេរសេចក្តីតាមប្រមាណដែលមានចាញ់ទុកក្នុងក្រាំងមុនគឺក្រាំងដែលយោហូជាគីមជាស្ដេចស្រុកយូដាបានដុតចោលនោះបន្តមកចូលប្រកាសប្រឆាំងនឹងយោហូជាគីមជាស្ដេចស្រុកយូដាដូចតទៅ ព្រះអម្ចាស់មានព្រះបន្ទូលថាអ្នកបានដុតក្រាំងនោះផ្ទះបន្ទោសយេរេមៀដែលបានសុសើថាសាច់ស្រុកបាប៊ីឡូនពិតជាមកគំទេចស្រុកនេះហើយបំផ្លាញជីវិតមនុស្សនិងសัตว์ហេតុនេះព្រះអម្ចាស់មានព្រះបន្ទូលប្រឆាំងនឹងយេរូសាឡិមជាសាច់ស្រុកយូដាថាគ្មានពុជពងណាម្ដនៈរបស់យេរូសាឡិមស្តងរិទ្ធសាច់ដាវីតទេស័កសពរបស់យេរូសាឡិមនឹងត្រូវគេຕົកចោលហាលថ្ងៃហាលភ្លៀងយើងដាក់តោយេរូសាឡិមនឹងពុជពង ព្រមទាំងពួកនិមឺនព្រោះតែអំពើទុច្ចរិតរបស់ពួកគេយើងនឹងធ្វើឲ្យຕົកវិធានាកាត់មានដល់អ្នកទាំងនោះព្រមទាំងអ្នកក្រុងយេរូសាឡិមនិងអ្នកស្រុកយូដាដូចយើងបានប្រកាសទុកតែពួកគេពុំស្ដាប់យើងទេលោកយេរេមៀយុក្រាំងមួយទៀតប្រកុលឲ្យលោកបារូជាកូនរបស់លោកនេរេយ៉ានិងជាស្មៀនលោកយេរេមៀឆ្លាញ់សិកដៃទាំងប៉ុន្មានក្នុងក្រាំងដែលប្របាទយូហូយ៉ាគីនជាស្តេចស្រុកយូដាបានដុតចោលឲ្យលោកបារូសរសេរតាម លុបបន្ទမ်းសិកដីជជ្រន់ទៀតដែលមាននៅស្រាដៀងគ្នាទៅក្នុងក្រាំងថ្មីនេះដែរយេរេមៀចពុ37ប្រចាយនៅបូលគណេសាជាស្តាច់ស្រុកបាប៊ីឡូនបានលើកព្រះបាទសេដេគីាបົດរបស់ព្រះបាទយូសៀអឡាងក្រុងរេតលើស្រុកយូដាចំនួនស្តាច់យេគូនៀជាបົດរបស់ព្រះបាទយេហូជាគីមនៅគ្រានោះទាំងស្តាច់ទាំងនិមឺនទាំងប្រជាជននៅក្នុងស្រុកគ្មានណាម្នាក់ស្ដាប់ព្រះបន្ទូលដែលប្រំម្ចាស់ ថ្លែងតាមរយៈព្យាការីយេរេមៀស្លោយប្របាទសេដេគីាចតុលុយេហូកាលជាកូនរបស់លោកសេលេមៀនិងលោកបូជាចារសេផានីជាកូនរបស់លោកម៉ាសេយ៉ាឲ្យទៅជួបព្យាការីយេរេមៀហៅប្រាប់ថាចតុលអង្វរប្រោម្ចាស់ជាព្រះនៃយើងសូមព្រះអង្គប្រណីសណ្ដោះយើងផងព្រោះនោះលោកយេរេមៀមានស្ライភិបរូននៅជាមួយប្រជាជននៅឡើយគឺគេពំតំខំខាំងលោកទេបំងតបខាដេ ដល់ลําពอดក្រុងយេរូសាឡិមលើដំណឹងថាកងទ័ពរបស់ព្រះចៅផារ៉ោនលើគ្នាចេញពីស្រុកអេស៊ីបមកពួកគេកដកថយពីក្រុងយេរូសាឡិមពេលនោះព្រះអាចារ្យមានប្រាក់បន្ទੂមកកੰងជាក្រៅយេរេមីដូចតទៅព្រះអាចារ្យជាព្រះនៅជនជាតិអ៊ីស្រាអែលមានប្រាក់បន្ទੂថាចូលទ្របស្ដាច់ហើយបានចាត់អ្នករ៉ោះគ្នាឲ្យមកស៊ូយើងថាកងទ័ពស្ដាច់ផារ៉ោនដែលចេញមកជួយអ្នករ៉ោះគ្នានោះនឹងវល់ធ្លាប់ទៅស្រុករបស់គេវិញគឺស្រុកអេស៊ីបហើយជនជាតិខាដេ នឹងវិលមើលលុកក្រងនេះសាសនាថ្មីគេនឹងដណ្ដាមយកក្រងនេះຫາដឹកកំទេចចោលទៀតផងប្រោម្ចាស់មានប្រាប់បន្ទੂទៀតថាគូមិនឆោចិត្តខ្លួនឯងដោយអ្នកស្មានថាពួកខាដេដកតបចេញពីអ្នករកគ្នារហូតនោះឡើយបើគេមិនចាក់ចេញទៅទេទោះបីអ្នករកគ្នាធ្វើឲ្យកងតបខាដេទាំងមូលតែមកច្បាំងនៅអ្នករកគ្នាត្រូវបារាជ័យនៅសោះតែអ្នករបូសក្តីក៏ពួកគេអាចក្រោកឡើងចាក់ចេញពីជំរុំរបស់ខ្លួន មកដុតកំតិចក្រុងនេះបានដែរកាលកងតពខាដេដកថយពីក្រុងយេរូសាឡិមដើម្បីជីវៀងការកបទឹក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  ស្តត់ណូទីណូក៏ចាប់ជាការយេរេមីទាំងពោថាអ្នកឯងទៅចូលដៃជាមួយពួកខាដេលោកយេរេមីតបថាមិនពិតទេខ្ញុំមិនចូលដៃជាមួយពួកខាដេឡើយប៉ុន្តែលោកយេរីយ៉ាមិនព្រមស្ដាប់ពាក្យលោកទេក៏ចាប់លោកយេរេមីនាំទៅជួបពួកមន្ត្រីពួកមន្ត្រីខឹងនឹងលោកយេរេមីជាខ្លាំងពួកគេវិលលោកហើយខំលោកក្នុងទីឃុំឃាំងនៅផ្ទះលោកយូណាธานជាស្មីនឡុងបាត់គេបានប្រាប់ផ្ទះនេះជាទីឃុំឃាំងនៅទីបញ្ច គេគុំលោកយេរេមៀនៅក្នុងអន្ទងក្រំដីដែលគេប្រើជាគុកងងឹតហើយលោកចាប់នៅទីនោះយ៉ាងយូរប្របាទសេដេគីាចាត់គេឲ្យទៅຫາលោកមកហើយស�ស្សួរលោកជិះសំងាត់នៅក្នុងវាំងថាតើលោកបានទទួលព្រះបន្ទូលណាមួយពីប្រមចាស់ឬទេលោកយេរេមៀតបថាក្រាបទូលព្រះករុណានឹងត្រូវឆ្លាក់ទៅក្នុងកដាប់ដៃរបស់ស្ដេចស្រុកបាប៊ីឡូនលោកយេរេមៀទូលប្របាទសេដេគីាទៀតថាតើទូលបង្គំបានប្រព្រឹត្តអ្វីខុសចំពោះព្រះករុណាឬខុសចំពោះពួកនិមន្ត និងប្រជាជននេះបានជាគេយកទូមង្គមមកខំខាំងដូច្នេះតាពួកជាការីដែលបានប្រកាសប្រាប់ពីករណីនឹងប្រជាជនថាស្ដេចស្រុកបាប៊ីឡូននឹងមិនមកប្រហារអ្នករកគ្នាឬឈ្លានពៀនស្រុកនេះតាណាបាត់អស់ហើយបបិទ្ធប្រករណីជាអស់ម្ចាស់សូមទ្រងមេត្តាសណ្ដាប់ពីអង្វងក៏របស់ទូមង្គមសិនសូមគុំឲ្យទូមង្គមវល់តផ្ទះលុកស្មីនយូណាថានទៀតឡើយបើមិនដូច្នោះទេទូមង្គមពិតជាត្រូវស្លាប់មិនខាន របាសេដេគីក៏បញ្ជាឲ្យគេគុំលោកយេរេមីទុកនៅក្នុងបន្ទាយកងរក្សាស្ដាច់ហើយឲ្យគេយកនំប៉័ងពីហាងនៅតាមផ្លូវមជ្ឈុំលោកពិសារហូតតតែក្នុងក្រុងតេមូលលែងមាននំសាល់នំប៉័ងទៀតដូច្នេះលោកយេរេមីក៏ស្នាក់នៅក្នុងបន្ទាយកងរក្សាស្ដាច់យេរេមីចំពុះ38លូសេផាធាជាកូនរបស់លោកមាត់ឋានលោកគេដាលីជាកូនរបស់លោកផាសឺលោកយេរហ៊ូកាល ជាកូនរបស់លោកសេលេមៀនិងលោកផាសឺជាកូនរបស់លោកម៉ាល់គីបានលើកពាក្យដល់លោកយេរេមៀធ្លាប់ប្រកាសប្រាជ្ញជនតមួយថាប្រោម្ចាស់មានប្រាំបន្ទូដូចតទៅអ្នកដែលនៅក្នុងក្រុងនេះតទៅមុខទៀតនឹងត្រូវស្លាប់ដល់មុខដើរដោយទូរភ័ក្ដនិងដោយជំនឿអសន្ធរៈរីឯអ្នកដែលចេញទៅចោះជុលនិងជំនឿខាដេនឹងបានរស់ជីវិតបុតប្រោម្ចាស់មានប្រាំបន្ទូថាក្រុងនេះបាត់ជីវធ្លាក់ទៅក្នុងកដាប់ដៃរបស់កងតពស្ដាច់ស្រុកបាប៊ីឡូន ហើយគឺនឹងឥណ្ឌាមយកបានមិនខានមន្ត្រីទាំងនោះទូលសាច់ថាសូមប្រហារជីវិតជននោះចោលទៅបុតក៏និយាយឲ្យពលទាហានដែលនៅសេះសល់ក្នុងក្រុងនេះនឹងប្រជាជនទាំងមូលបាក់ទៅចិត្តគាត់មិនរູ້សិទ្ធិដោយសពជួនប្រជារិទ្ធទេគឺនាំទឹកវេទនីឲ្យពួកគេវិញប្រบาทស៊ីដេគីតបថាគាត់នៅក្នុងកដាប់ដៃរបស់អស់លោកស្រាប់ហើយខ្ញុំជាស្ដាច់មែនតែខ្ញុំពុំអាចខត់អស់លោកបានទេគេចាប់លោកយេរេមៀទៅទម្លាក់ក្នុងអ ন্দ មរបស់សម្ដេចម៉ាល់គី ជិបបុតរបស់ស្ដាច់អណ្ដូងនោះស្ថិតនៅក្នុងបន្ទាយរបស់កងរេសាស្ដាច់គេយកខ្សែពួរមកចងលោកយេរេមៀសម្រុតចោលទៅក្នុងអណ្ដូងដែលគ្មានទឹកទេគឺមានតែពួកហើយលោកយេរេមៀជាប់ហងក្នុងពួកនោះលោកអេបេតម៉េឡេជាជញ្ជិត ESQ2 នឹងជាមហាថ្លឹកនៅក្នុងវាំងបានលើកដំណឹងថាគេដាក់លោកយេរេមៀនៅក្នុងអណ្ដូងពេលស្ដាច់គង់កាត់ក្តីនៅមាត់ទ្វារបេនចាមីនលោកអេបេតម៉េឡេចេញពីវាំងហើយទូលស្ដាច់ដោយតទៅបងពុតព្រះករណាជាអមាចា នៅទុននេះប្រព្រឹត្តអក្រក់ចំពោះព្យាការីយេរេមៀប៉ុនពេចណាគឺគេយកលោកទម្លាក់ទៅក្នុងអន្ទងលោកមុខជាស្លាប់ដោយអត់អាហារក្នុងអន្ទងនោះពុំខានអត់គ្មានស្បៀងអាហារក្នុងក្រុងទៀតឡើយប្របាទសេដេគីាបញ្ជាទៅលោកអាបិតមេលិចជាជុនជិត SCP នោះថាចូលនំតិហាន30ឆ្នាំទៅជាមួយហើយស្ឡងព្យាការីយេរេមៀចេញពីអន្ទងមកកុំឲ្យគាត់ស្លាប់ទាល់លោកអាបិតមេលិចក៏នំតិហានទៅជាមួយឈ្មោះតវៀងស្ដាច់ ហើយទៅខាងក្រមឃ្លៀងព្រីចត្របក៏យកសំលៀកអំពាក់រិចរិលនិងក្រណាត់ចាស់ចាស់មកចោលនៅខ្សែពួរសម្រុតចោលទៅឲ្យលោកយេរេមៀនៅក្នុងអន្ទងលោកអេបេតមេលិចជាចំណិត្ត SCP ស្រេចប្រាប់លោកយេរេមៀថាសូមលោកជួយសំលៀកអំពាក់រិចរិលនិងក្រណាត់ចាស់ចាស់នោះត្របពីក្រមឃ្លៀហើយយកខ្សែពួរចងពីលើទៅលោកយេរេមៀក៏ធ្វើតាមពួកគេទាញខ្សែពួរលើកលោកយេរេមៀឡើងពីអន្ទងមកហើយលោកយេរេមៀក៏ស្ថិតនៅក្នុងបន្ទាយកងរាស្ការស្ដាច់នោះ ប្របាសេដេគីបានចាត់គេឲ្យទៅអញ្ជើញព្យាការីយេរេមីមកកលនៅក្នុងទ្វារទី3នៃព្រះដំណាក់របស់ប្រោម្ចាស់ស្ដេចមេរិជអង្ការទៅកាន់លោកយេរេមីថាខ្ញុំសំសួរលោកដោយសំណួរតែមួយកុំលះអអ្វីនឹងខ្ញុំឲ្យសោះលោកយេរេមីទូលប្របាសេដេគីថាប្រសិនបើទូលមុង្គមទូលសេចក្តីបិទថ្លាយប្រការណាប្រការណាពិតជាប្រហារជីវិតទូលមុង្គមមិនខានប្រសិនបើទូលមុង្គមថ្លាយយបល់ក៏ប្រការណាមិនស្ដាប់ទូលមុង្គមដែរ ប្របាទស្ដេចគឺមេរិជអង្ការស្បតជាសម្ងាត់មកលោកយេរេមៀថាខ្ញុំសូមស្បតក្នុងប្រនាមព្រះម្ចាស់ជាព្រះដ៏មានប្រជញ្ញគង់នៅហើយបານប្រទៀនជីវិតមកជាងថាខ្ញុំនឹងមិនប្រហារជីវិតលោកឬប្រកលលោកទៅក្នុងកដាប់ដៃរបស់អអស់អ្នកដែលចង់ប្រហារជីវិតលោកឡើយលោកយេរេមៀក៏ទូលស្តេចថាព្រះអម្ចាស់ជាព្រះនៅពិភពដើមមូលនិងជាព្រះនៅជំនឿဣស្រាអែលមានព្រះបន្ទូដោយតទៅ ប្រសំណបាប្រករណាចេញទៅសុំចុចចោលនឹងពួក៣តបរបស់ស្តេចស្រុកបាប៊ីឡូនប្រករណានឹងបានរស់ជីវិតហើយក្រុងនេះនឹងមិនត្រូវគេដុតបំផ្ទិចចោលឡើយរីឯប្រករណាព្រមទាំងរជ្ជវងក៏នឹងរស់រានមានជីវិតដែរប៉ុន្តែប្រសំណបាប្រករណាមិនចេញទៅសុំចុចចោលនឹងពួក៣តបរបស់ស្តេចស្រុកបាប៊ីឡូនទេក្រុងនេះមុខជាធ្លាក់ទៅក្នុងក្តាត់ដៃរបស់ជនជាតិខាដេពួកគេនឹងដុតបំផ្លាញទីក្រុងប្រករណានឹងរជ្ជវង ខ្ញុំអាយកិច្ចផុតពីក្តាប់ដៃរបស់ពួកគេបានឡើយព្រះសេដាកីមេរិសអង្ការមកកាន់លោកយេរេមៀថាខ្ញុំដឹកបរំអំពីជនជាតិយូដាដែលបានទៅជោះចោលនឹងពួកខាដេខ្ញុំខ្លាចក្រែងខ្មាំងប្រគល់ខ្ញុំទៅក្នុងក្តាប់ដៃរបស់ជនជាតិខាដេហើយពួកគេនឹងប្រមាថមើលងាយខ្ញុំលោកយេរេមៀទូស្តិតថាគេនឹងមិនប្រគល់ព្រាករណានៅក្នុងក្តាប់ដៃរបស់ជនជាតិយូដាឡើយសូមព្រះករណាធ្វើតាមប្របន្ទូលរបស់ព្រះម្ចាស់ដែលទ្រង់បង្គំទូលថ្វាយព្រះករណា នៅព្រះករាណានឹងបានសុកសាណហើយរួចជីវិតមិនខានផ្ទុយទៅវិញប្រសិនបាព្រះករាណាមិនព្រមចាញ់ទៅចុះទៅប្រอมម្ចាស់សម្ដេចអធិបតីមង្គមដឹងដូចតទៅសត្រូវទាំងអស់ដែលស្ថិតនៅក្នុងវាំងរបស់ស្តេចស្រុកយូដានឹងត្រូវគេចាប់យកទៅឲ្យពួកមីតបរបស់ស្តេចស្រុកបាប៊ីឡូននិងទៅនោះនឹងពលថាពួកចំណិតរបស់ព្រះករាណាបានមិនឆោតនឹងមានព្រៀបលើព្រះករាណាពេលព្រះករាណាមានអសនពួកគេនាំគ្នាបបងចោលព្រះករាណាអស់គេចាប់ពួកសត្រូវស្នំ នឹងបុត្រាបត្រីរបស់ព្រះការណាយកទៅឲ្យពួកខាដេចំណាយអាយប្រកាណាវិញប្រកាណាពុំអាចទីខ្លួនបានឡើយគឺស្ដេចស្រុកបាប៊ីឡូនបានចាប់ប្រកាណាព្រមទាំងដុតគំតិក្រុងនេះផងប្របាទសេដេគីមានរិទ្ធអង្ការទៅកាន់លោកយេរេមៀថាកុំឲ្យនរណាដឹកអំពីប្រមន្ទூទាំងនេះជិតដល់ខានបើមិនដូច្នោះទេលោកនឹងត្រូវស្លាប់ប្រសិនបើពួកមន្ត្រី deng ថាខ្ញុំបានសន្យាជាមួយលោកហើយបើពួកគេមកនិយាយជាមួយលោកថាចូលរៀបរាប់ប្រាប់ពួកយើងមើល លោកបាននិយាយអ வை ជាមួយស្ដាច់ហើយស្ដាច់និយាយមកលោកវិញដោយរេចដាកុំលក្ខជាមួយពួកយើងបាទលក្ខលោកនឹងត្រូវស្លាប់លោកត្រូវប្រាប់ពួកគេវិញថាខ្ញុំបានមកអង្វរស្ដាច់សូមគុំអញ្ជួនខ្ញុំទៅផ្ទះរបស់លោកយូណាថានវិញក្រែងលោកខ្ញុំត្រូវស្លាប់មន្ត្រីទាំងអស់នាំគ្នាមកជួបលោកយេរេមៀហើយសួរចម្លើយលោកលោកឆ្លើយទៅពួកគេវិញតាមពាក្យស្ដាច់បានបង្កប់ពួកគេក៏លែងដេញដល់សួរលោកហើយការទាំងនោះក៏នៅជាការអកំបាំង លោកយេរេមៀស្នាក់នៅក្នុងបន្ទាយរបស់កងរាជាស្ដេចរហូតដល់ថ្ងៃដែលកងទ័ពបាប៊ីឡូនវាយកបានក្រុងយេរូសាឡិមនេះជាដំណើររឿងស្ដេចអំពីការវាយកក្រុងយេរូសាឡិមទំនិញដំកានចំពោះ119ខ82ដល់ខ88ទូលបង្គំខំប្រឹងរងចាំមើលព្រះបន្ទូលសັນយារបស់ព្រះអង្គទូលបង្គំពោថាតាដល់ពេលណាតើព្រះអង្គសម្រោះទទួលទូលបង្គំទូលបង្គំជាមនុស្សដែលគ្មាននៅណារອບរងទីទេ តាទុំបុង្គំមិនបំផ្លិចច្បាស់របស់ព្រះអង្គឡាយតាទុំបុង្គំដែលជាអ្នកបម្រើរបស់ព្រះអង្គត្រូវរងចាំដល់ពេលណាទៀតតើព្រះអង្គវិនិច្ឆ័យទោះអរអ្នកដៃបិទមានទុំបុង្គំមនុស្សអ៊ុតបំផောင်းមិនគោរពតាមក្រឹត្យវិន័យរបស់ព្រះអង្គទេគេនាំគ្នាជីករដៅដើម្បីឲ្យទុំបុង្គំធ្លាក់បတ်បញ្ជារបស់ព្រះអង្គតាមប៉ុន្មានសុតតែពិតទាំងអស់សូមជួយទុំបុង្គំផងបတ်គេបិទមានទុំបុង្គំដល់អធ حات ផលនៅតែបន្តិចប៉ុណ្ណោះគេនឹងប្រហារទុំបុង្គំឲ្យវិនិច្ឆ័យសូន ប៉ុន្តែទូតមង្គមមិនបោះបង់ចោលព្រះអវាទរបស់ព្រះអង្ឡាយសូមប្រទៀនអធិមង្គមមានជីវិតឡើងវិញដោយព្រះハរតីមេត្តាការណាទូតមង្គមនឹងប្រតិបត្តិតាមដំ beau មានដែលព្រះអង្គបង្កប់មកសុភិស័តចម្ពោះ26ខ4និងខ6ខ្ញុំឆ្លើយទៅមនុស្សខ្លៅតាមរបៀបខ្លៅក្រែងលោអ្នកទៅជីកខ្លៅដោយគេដាល់ចូលឆ្លើយទៅមនុស្សខ្លៅតាមកំណត់ខ្លៅរបស់គេដើម្បីគំអិគេនឹកស្មានថាខ្លួនមានប្រាជ្ញា អ្នកដែលប្រាមុនុខខ្លៅឲ្យនោមសាប្រៀបដូចកាត់ជើងរបស់ខ្លួនហើយត្រូវពិបាកចិត្ត Timothy 3:2-4ខ22ដល់ខ26ចូលកិច្ចចែងឲ្យផុតពីតណ្ហានៅយុវវ័យហើយខំប្រឹងស្វែងរកសេចក្តីសុចរិតជំនឿសេចក្តីស្រឡាញ់សេចក្តីសុខសានជាមួយអរអ្នកដែលគោរពប្រ่อมអាចារ្យដល់ចិត្តរបស់នោះវិញចូលជាវិញ្ញាណចុចចិច្ចវិញ្ញាណដល់ល្ងីល្ងើផ្ដេសផ្ដាសត្រូវដឹងថា ការចុចេក្ដិចវិញ័យបែបនេះបង្កឲ្យតែមានចម្លោះប៉ុណ្ណោះរិះអាយអ្នកបម្រើរបស់ព្រះអម្ចាស់មិនត្រូវឲ្យមានការឈ្លោះប្រកែកគ្នាឡើយផ្ទុយទៅវិញត្រូវរស់រាយចំពោះមនុស្សទូទៅត្រូវជិះបងរៀននិងអភិជាស្រ័យដល់គេត្រូវមានចិត្តស្លូតបូតប្រដៅពួកអ្នកប្រឆាំងក្រែងលោព្រះជាម្ចាស់និងប្រុសប្រទីនឲ្យគេកែប្រែចិត្តគំនិតដើម្បីឲ្យគេបានស្គាល់សេចក្តីពិតយ៉ាងច្បាស់ព្រមទាំងផ្នែកស្មារតីឡើងវិញហើយដោះខ្លួនរូចពីអន្ទាក់របស់មារ ដោយបានចាប់ចងគេបង្ខំឲ្យទូលតាមបំណងរបស់វាទីមួយទេសាទី២ចម្ពោះ៣អ្នកត្រូវដឹងឲ្យច្បាស់ថានៅពេលចងក្រៃបងអោះនោះមានគ្រីលំបាក់មនុស្សមនីមានចិត្តអាត្មានិយមស្លាញ់ប្រាក់ក្រអើតក្រទោមអួតខ្លួនប្រមាថព្រះជាម្ចាស់មិនស្ដាប់បង្គាប់ឪពុកម្ដាយរមើលគុណបំផ្លាញអ្វីៗដែលជាសក្ការៈគេជាមនុស្សអត់ចិត្តគ្មានអភិសេរសាយនិយាយមូលបង្កាច់មិនចេះទប់ចិត្តខោខៅ ស្ពអង្គើល្អជាមនុស្សមានចិត្តក្បត់ឆាប់ច្រឡោតអួតបំផោជួយចិត្តសប្បាយជិះជាងឆ្លាញ់ព្រះជិះម្ចាស់គេសំឡាញ់អាការខាងក្រៅជាអ្នកគោរពប្រតិបត្តិព្រះជិះម្ចាស់ប៉ុន្តែគេបរិស័ទមិនទទួលស្គាល់រដ្ឋធិណភិបតែបានមកពីការគោរពប្រតិបត្តិព្រះអង្គនោះឡើយចូលជិះជែងឲ្យឆ្ងាយពីមនុស្សប្រភេទនេះទៅក្នុងចំណោមពួកគេអ្នកខ្លះបានឆ្លៀតចូលផ្ទះនានាហើយតកយកសត្រៃឆោតឆោតដែលពុះពេញទៅដល់អង្គើបាប ជាស្ត្រីបណ្ដាយខ្លួនទៅតាមតណ្ហាគ្រប់យ៉ាងផងស្ត្រីស្ត្រីទាំងនោះរៀនមិនចេះចប់ហើយនៅតែមិនអាចស្គ or សេចក្តីពិតបានដែរ Janes និង James បានប្រឆាំងនឹងលោក موسی យ៉ាងណាអ្នកទៅនេះក៏ប្រឆាំងនឹងសេចក្តីពិតយ៉ាងនោះដែរពួកគេជាមនុស្សមានកម្រិតខូចហើយចំនួនរបស់គេឥតបានការអ្វីតទៅសោះគេពំអាយទៅមុខទៀតបានឆាយឡើយបុតមនុស្សមនីនឹងឃើញកម្រិតលេលីរបស់គេដោយអ្នកនៅពីសម័យដើមបានឃើញកម្រិតលេលីរបស់ Janes នឹងចាំព្រះដាចម្ពោះអ្នកវិញអ្នកបានយកចិត្តទុកដាក់ស្តាប់ខ្ញុំនៅពេលដែលខ្ញុំបង្រៀនអ្នកបានឃើញកិរិយារបស់ខ្ញុំឃើញគំរងការជំនឿការអត់ធ្មត់ការស្រឡាញ់និងការស៊ូទ្រាំរបស់ខ្ញុំអ្នកបានឃើញកៀបបៀនខ្ញុំនិងឃើញຕົកលំ மா ដែលកើតមានដល់ខ្ញុំនៅក្រុងអាន់ទីយ៉ូកក្រុងអេកូនៀមនិងក្រុងឌីស្រាខ្ញុំបានរងទុក្ខវេទនាដោយកៀបបៀនយ៉ាងខ្លាំងក៏ប៉ុន្តែប្រ่อมអាចាស់បានរំដោះខ្ញុំឲ្យរួចផុតទាំងអស់អស់អ្នកដែលចង់រៀននៅ ដោយគរូបប្រតិបត្តិព្រះជាម្ចាស់ក្នុងព្រះគ្រីស្ទយេស៊ូមុខជិះត្រូវគេបៀតបៀនដូចនេះអាយឬអាមនុស្សអាក្រក់នៅអ្នកបោកប្រាស់វិញគេចេះតែប្រព្រឹត្តអំពើអាក្រក់កាន់តែច្រើនឡើងច្រើនឡើងទាំងនាំអ្នកផ្សេងឲ្យវង្វេងហើយខ្លួនគេផ្ទាល់ក៏វង្វេងដែរចំពោះអ្នកត្រូវកាន់តាមសេចក្តីដ៏អ្នកបានរៀននិងយកធ្វើជាគោលជំនឿឲ្យភ្ជាប់ជួនឡើងអ្នកនឹងច្បាស់ឲ្យថាអ្នកបានរៀនសេចក្តីទាំងនេះពីនរណាមកអ្នកស្គាល់ព្រះកម្ពីតាំងតែពីនៅកូមាម៉ាឡេសហើយ ព្រះគម្ពីរឲ្យផ្ដល់ឲ្យអ្នកមានប្រាជ្ញាដើម្បីនឹងធ្វើការសង់គ្រូដែលមានចំនួនលើព្រះគ្រីស្ទយេស៊ូក្រុមអបទបគម្ពីរសុទ្ធតែព្រះជាម្ចាស់ប្រទានព្រះវិញ្ញាណមកបំភ្លឺឲ្យតែងមានប្រយោជន៍សម្រាប់បងរៀនរកខុសត្រូវការដំរងនិងអប់រំឲ្យរស់តាមជាដីសុចរិតក្នុងគុលបំងឲ្យអ្នកបម្រើរបស់ព្រះជាម្ចាស់មានសមត្ថភាពនិងប្រំពៀបខ្លួនជាស្អាតដើម្បីប្រព្រឹត្តអំពើល្អគ្រប់ជុំពូល